នេះបងប្អូនបើយើងមកវិញពេញវិញយើងទៅវត្តឆ្វេងតាមវត្តសធរធម្មវិហារនេះហៅវត្តពូននេះដើម្បីយើងទៅកាន់ឆ្នេរអង្កោតាមផ្លូវហ្នឹងគឺឲ្យមកឆ្នេររហូតហើយផ្លូវស្រួលទៀតផ្លូវថ្មីតោះ let's go នេះតាមទីផែនការខាត់កែបនេះផ្លូវស្រួលរហូតចឹងចេះសាលាសាខាបុណ្យដាខាត់កែវស្អាតមែនអ្នកសាច់ផ្លូវស្រួលរហូតបងមានបានធន់នេះយឺតទៅយវត្តមកពីខាងនោះបើនេះយើងទៅហើយស្អាតហ្មងបបសេរីហ្មងផ្លូវនេះត្រីកោងកាងហ្នឹងអូនបាទនេះមើលរឿងវានោះអាកោងកាងអាខាងក្នុងអូននេះបងប្អូនផ្លូវអាប់ដេតពីកែបទៅในអង្កោគឺស្អាតចឹងណាបបសេរីហ្មង